បងខ្ញុំមកដល់កន្លែងហ្នឹងហើយឃើញផ្កាស្អាតអត់បងបងសួនកំសាន្តគេចាគេអត់មានទិញសំបុត្រទេកន្លែងនេះចាអូយអែមមួយយ៉ាងនេះស្អាតមែនតើបងបងបងមកផ្កាកលាបែបពូគីរ៉េដល់ស្អាតអត់បងស្អាតណាស់ចាមិនចេះតែលេងសើចចាកន្លែងនេះគឺពិភពនេះហ្មងចាជ័យនោះដើរពេញរបស់នេះអូយស្អាតទៅឡាអូយស្អាតចាវារុះរយខ្លះហើយអូប៉ុន្តែស្អាតមែនតើបងបងហ៎ពណ៌អីគេនេះគីរ៉េទេអូយស្អាតមែនតើបងបងអើយគីរ៉េទេណែអូយគីរ៉េចានេះគឺសួនដែលខ្ញុំឆែកតាមអ៊ីនធឺណិតចាទីផុតបានមកដល់ហើយអូក៏កលាបគេស្អាតមែនតើចាគីរ៉េណែអូមានកពស់នេះមានចម្រុះហ្មងអូអានោះស្អាតខ្លាំងខ្លាំងហ៎ នេះរយហើយនេះ រយហើយភ្លៀងបានមេហើយហ៎កន្លែងនេះ free អូកន្លាបខាងនោះក៏ស្អាតដែរណោះ ពីដូចទៀតនេះមានអ្នកចឹង អូស្អាតណាស់ចាអូគីរ៉េគីរ៉េខាងនោះគីរ៉េអូនិយាយទៅខាងនេះស្អាតគីរ៉េដល់ខាងនោះក៏មានទៀតដែរចាពិភពផ្កាកលាបហ្មងកន្លែងនេះគេលក់ផ្កាប៉ុន្តែគេធ្វើជាសួនដែលយើងចូលលេងអីចឹងទៅចាខ្លាំងខ្លាំងហ្មងហ្មងចាចូលថតតែងតិចចាច្រើនមែនតើហ្មងហ្មងហើយចា មិនដែរអ្នកស្រឡាញ់ផ្កាឃើញវីដេអូនេះហើយមានអារម្មណ៍រំជើបរំជួលចាអូយថតកន្លែងនេះដល់ប្លង់ថតស្អាតដល់កន្លែងនេះចាតានេះអូយមានកពណ៌ញ៉ាំមែនតិចគេច្រឡំផ្កាជាប់ផ្កាกระដាស់ណូណូចាផ្កាពិតពិតចាអូយស្អាតដល់អូយនោះគីរ៉េដាអូយច្រើនមែនទេពីគឺអ៊ីរ៉ុប ឥឡូវមកមើលពណ៌នេះម្ដងចាអាគីរ៉េដាអាអត់មកបងចានេះខាងតកងឡានយើងចាអូយល្មមបានចតឡានចូលនឹងគឺថាម្នាក់ម្នាក់ចតចេញចាអត់មានណាគេចេញសោះចាពួកខ្ញុំនេះមកវេទនាចានេះពណ៌ស្វាយនេះស្អាតអត់មកបងចាហើយនៅខាងនោះគេលក់ជាចំណីអាហារអីចឹងទៅចានៅខាងក្រៅនេះអីនេះបង JA អា JA ហ្នឹងផ្សារកសិករហ្នឹងឯង ហ្នឹងតែចូល យ៉ាព្រួយមួយបាញ់បាន ចាំចេញទៅវិញចូល អឺចាប៉ណ្ណឹងចាអូនេះផ្សារកសិកររបស់ជប៉ុនផ្សារហ្នឹងគឺលក់ថោកណាចេញទៅវិញគឺចូលទិញហើយចាអូបានមើលផ្កាយបានទិញទៀតចាអូយព្រួយមួយបាញ់បានសត្វពីរមែនចា។